បាទសួស្តីប្រិយមិត្តទូទស្សនិកជនអ្នកស្នេហាវិស័យកីឡាទូកងជាទីមេត្រីបាទនេះសូម review ទូកងខ្នាតអន្តរជាតិមួយគ្រឿងចំណុះ22នាក់ហើយស្ថិតនៅវត្តទូកស្រុកនៅវត្តទូកស្រុកភូមិគោកស្រុកភូមិតាំងកសៅប្រាសាទសម្បូរខេត្តកំពង់ធំបាទហើយពេលនេះទូកគ្រឿងនេះបានកាប់ខាត់សម្អាតដើម្បីលាបថ្នាំថ្នាំតំណប់រួចហើយផ្ងាមកវិញបានចាប់ផ្ដើមចាប់ផ្ដើមលាបថ្នាំខាងក្នុងលូនបាទលាបលូនគំនូបាទចាំមើលតើពេលដែលអឺលាបលូនគំនូទុកមួយគ្រឿងនេះនឹងមានរូបរាងស្រស់ស្អាតកម្រិតណាបាទតែយើងឃើញថានៅពេលនេះគឺរូបរាងគឺចេញមករាងស្អាតណាបាទស្អាតចេញលក្ខណៈជាទូកបែបបុរាណបាទបុរាណមានក្បាលសរសៃងល្អបាទទៀតរំពេនេះចិត្តភាពជាងជនកំពុងតែខាត់ហើយបាទខាត់សម្អាតហើយនេះចិត្តបានស៊ីលុយហើយបើរួចលុយហើយលុយសុទ្ធបាទនេះគឺជាទស្សនវិជ្ជាខាងក្នុងបាទខាងក្រោមនៃទូកឆ្នាតអន្តរជាតិបាទនៅទូកស្រុកយើងបាទសូមបញ្ជាក់ថានេះគឺជាផ្នែកកំសៃបាទនៅខាងកំសៃហើយខាងមុខនេះដែលជាកំពុងខាត់នេះគឺនៅផ្នែកខាងរំពេបាទបាទមានអីបាទទូកទៅពេលយើងរៀបចំខាត់សម្អាតស្អាតហើយទូកស្អាតតើបាទហើយសូមបញ្ជាក់ទូរទស្សនិកជនទាំងអស់បានជ្រាបទូកមួយគ្រឿងនេះគឺជាប្រភេទនៃទូកលេខចន្ទល់បាទទូកលេខចន្ទល់ទោះបីតែចំណុះ22នាក់ក៏ជាទូកលេខចន្ទល់ដែរបាទទូករាល់ហើយបាទបាទសូមអរគុណសូមជម្រាបលាបាទ។